ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាដែលចូលចិត្តតាមដានសារព័ត៌មានអេឡិចត្រូនិកថ្មីថ្មី .com ជាទីអ្នករលឹកអគុណលោកអ្នកដែលចំណាយពេលបើកស្ដាប់កម្មវិធីវិទ្យុរបស់សារព័ត៌មានថ្មីថ្មី .com នៅពេលនេះខ្ញុំបាទមកពីទូជាអ្នករៀបចំកម្មវិធីព័ត៌មានប្រចាំថ្ងៃប្រហោះទី21កក្កដានេះសូមជូនមេតិការព័ត៌មានសំខាន់ៗដូចតទៅភរិយាលោកកែមលីប្រាប់អ្នកចូលរួមឲ្យគោរពតាមការណែនាំរបស់អាជ្ញាធរនីពេលដង្ហែសពសម្ដេចហ៊ុនសែនប្រកាសចុះពិនិត្យតាមមូលដ្ឋានដោយផ្ទាល់ដើម្បីដោះស្រាយបញ្ហាប្រជាពលរដ្ឋសម្រាប់ព័ត៌មានអន្តរជាតិប្រធានាធិបតីទួរគីប្រកាសដាក់ប្រទេសក្នុងស្ថានភាពអាសន្នរយៈពេល3ខែឥណ្ឌាបញ្ជូនរថក្រោះជិត100គ្រឿងទៅព្រំដែនជាមួយចិនសាលារដ្ឋាភិបាលភ្នំពេញនិងគ្រួសារសពលោកកែមលីបានជួបជុំគ្នាដើម្បីពិភាក្សាពីការដង្ហែសពលោកកែមលីទៅកាន់ខេត្តតាកែវក្រោយកិច្ចប្រជុំសាលារដ្ឋាភិបាលភ្នំពេញសម្រេចមិនអនុញ្ញាតឲ្យគ្រួសាររួមទាំងអ្នករៀបចំកម្មវិធីបុណ្យដង្ហែសពលោកកែមលីដោយថ្មើរជើងនោះទេលោកម៉ៅសុផាលំអិតព័ត៌មាននេះនៅក្នុងកិច្ចប្រជុំនោះអាជ្ញាធរបានស្នើឲ្យគ្រួសារនិងអ្នករៀបចំកម្មវិធីបុណ្យដង្ហែសពលោកកែមលីដែលជាអ្នកវិភាគនយោបាយនឹងជាអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមឆ្លងកាត់រាជធានីភ្នំពេញឆ្ពោះទៅកាន់ខេត្តតាកែវដោយប្រើប្រាស់រថយន្តនិងម៉ូតូចំណាយឯការដង្ហែដោយថ្មើរជើងនោះមិនត្រូវបានអនុញ្ញាតឡើយដោយអាជ្ញាធរលើខេត្តផលថាកុំឲ្យមានការកកស្ទះចរាចរណ៍បន្ទាប់ពីបញ្ចប់កិច្ចប្រជុំលោកស្រីប៊ូរចនាដែលជាភរិយារបស់លោកកែមលីបានចេញសេចក្តីជូនដំណឹងមួយដែលលោកស្រីបង្ហាញពីការយល់ស្របនឹងសំណើរបស់សាលារាជធានីភ្នំពេញដែលហាមប្រាមមិនឲ្យដង្ហែសពស្វាមីរបស់លោកស្រីដោយថ្មើរជើងលោកស្រីប៊ូរចនាបានបញ្ជាក់ក្នុងសេចក្តីជូនដំណឹងនោះថាការដង្ហែសពលោកកែមលីនឹងប្រព្រឹត្តទៅដោយការប្រើប្រាស់រថយន្តនិងម៉ូតូតែប៉ុណ្ណោះពូលគឺពុំមានការដង្ហែដោយថ្មើរជើងនោះទេសេចក្តីជូនដំណឹងនោះបានឲ្យដឹងទៀតថាក្បួនរថយន្តនឹងចាក់ចេញពីវត្តពោធិយារាមហៅវត្តចាស់នៅម៉ោង7ព្រឹកនាថ្ងៃទី24ខែកក្កដាឆ្នាំ2016ឆ្ពោះទៅកាន់ខេត្តតាកែវតាមផ្លូវជាតិលេខ3តែម្ដងសពលោកកែមលីនឹងត្រូវដង្ហែទៅតម្កល់នៅភូមិអង្គតាកប់ឃុំលាយបោស្រុកត្រាំកក់ខេត្តតាកែវដែលជាស្រុកកំណើតរបស់លោកបើតាមគម្រោងរបស់គ្រួសារនិងគណៈកម្មការរៀបចំបុណ្យកន្លងមកការដង្ហែសពនេះនឹងត្រូវចាក់ចេញពីវត្តចាស់ឆ្ពោះទៅកាន់រង្វង់មូលចំចៅដែលរថយន្តដឹកសពនឹងបើកយឺតៗរួមទាំងការចូលរួមពីប្រជាពលរដ្ឋនិងប្រសង់ដោយថ្មើរជើងផងដែរក៏ប៉ុន្តែគម្រោងនេះត្រូវបានផ្លាស់ប្ដូរទៅវិញដោយសារតែលោកស្រីប៊ូរចនាសេចក្ដីគោរពតាមសំណើរបស់សាលារាជធានីភ្នំពេញដែលស្នើឡើងម្ដងហើយម្ដងទៀតដោយសុំមិនអោយដង្ហែដោយថ្មើរជើងសូមបញ្ជាក់ថានៅថ្ងៃទី21ខែកក្កដានេះគឺជាថ្ងៃទី12នៃពិធីបុណ្យសពរបស់លោកកែមលីលោកកែមលីត្រូវបានឃាតករបាញ់សម្លាប់ក្នុងស្ថាប័នមួយដែលស្ថិតនៅម្ដុំស្តុបបូកូកាលពីព្រឹកថ្ងៃទី10ខែកក្កដាឆ្នាំ2016ពីខ្ញុំម៉ៅសុផាសារព័ត៌មានថ្មីថ្មី .com ពីពិធីសម្ពោធដែលឲ្យប្រើប្រាស់ប្រព័ន្ធចម្រោះទឹកស្អាតជូនប្រជាពលរដ្ឋខេត្តបាត់ដំបងនិងខេត្តកំពង់ចាមនៅព្រឹកនេះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាលោកនឹងចុះត្រួតពិនិត្យតាមមូលដ្ឋានដោយផ្ទាល់ដើម្បីដោះស្រាយបញ្ហាប្រជាពលរដ្ឋដែលនៅសេសសល់ប្រមុខរដ្ឋាភិបាលទទួលស្គាល់ថារាល់ពេលដែលលោកចុះតាមមូលដ្ឋានម្ដងគឺលោកទទួលបានតែរបាយការណ៍ថ្នាក់ដឹកនាំខេត្តប៉ុណ្ណោះពលគឺមិនបានត្រួតពិនិត្យដោយផ្ទាល់ពីបញ្ហាជាក់ស្ដែងនោះឡើយ
សម្ដេចហ៊ុនសែននឹងចាប់ផ្ដើមចុះតាមមូលដ្ឋានជំហានដំបូងនៅតាមបណ្ដាខេត្តមួយចំនួនរួមមានខេត្តបាត់ដំបងបន្ទាយមានជ័យសៀមរាបនិងកំពង់ធំជាដើមសិលមិញខាងមណ្ដាខ្ញុំជួបសម្ដេចសម្ដាលជាមួយមន្ត្រីរាជការកងកម្លាំងប្រាវុធនៅខេត្តបាត់ដំបងរបស់យើងនេះចាប់ពីខេត្តបាត់ដំបងនេះទៅខ្ញុំមណ្ដាខ្ញុំក៏នឹងដើរទៅកន្លែងផ្សេងផ្សេងទៀតក្នុងគោលដៅពិនិត្យអំពីវឌ្ឍនភាពទាំងឡាយដែលបានអនុវត្តនឹងបញ្ហាប្រឈមដែលនៅសេសសល់ត្រូវដោះស្រាយតែក្នុងដំណាក់កាលរបូកនេះចាប់ផ្ដើមពីខេត្តបាត់ដំបងបន្តទៅទៅប្រទីបមានជ័យទៅសៀមរាបទៅកំពង់ធំបាក់មួយឈុតរួចហើយបានបន្តទៀតព្រោះថាយើងមានការងារច្រើនពេលដែលខ្ញុំកាលាខ្ញុំមកអញ្ចឹងគឺបានទទួលត្រឹមតែរបាយការណ៍តែប៉ុណ្ណឹងទេប៉ុន្តែឯកសារចុះហត្ថលេខាគឺតើត្រឡប់ទៅវិញនោះបានចុះហត្ថលេខាបាទពិតមែនហើយម្សិលមិញចុះហត្ថលេខានៅនេះប៉ុន្តែត្រូវតយសជួនណោះនៅឯទីក្រុងព្រំពេញនោះទៅលើការកាត់ដីមួយចំនួនពីក្រសួងរបស់បញ្ជីសារពើភ័ណ្ឌរបស់ក្រសួងឧស្សាហកម្មនិងសិប្បកម្មនេះនៅរោងចក្រកញ្ចៅដូនទៀវនៅកន្លែងអាដែងណែរដ្ឋកោទឹកដើម្បីឲ្យប្រជាពលរដ្ឋកម្មករអតីតកម្មករស្អីស្អីហ្នឹងក៏ដែលរស់នៅនឹងយូរហើយនោះឥឡូវវានៅតែក្នុងបញ្ជីសារពើពន្ធរបស់រដ្ឋបើអញ្ចឹងកាត់ឲ្យប្រជាជនគាត់បដ ாய் ទៅយកគាត់ទៅណាទៀតប្រកបនៅតាំងពី7980មកនោះណាខ្ញុំកណាខ្ញុំត្រូវធ្វើដំណើរដើម្បីពិនិត្យនៅបញ្ហាទាំងឡាយទាំងបញ្ហាជឿនលឿនទាំងបញ្ហាសេះសោះដែលត្រូវបន្តដោះស្រាយព្រោះវាជាងពាក់កណ្ដាលអាណត្តិហើយអញ្ចឹងត្រូវដើរពិនិត្យចាប់ផ្ដើមពីខេត្តបាត់ដំបងទៅប្រទីបមានជ័យទៅសៀមរាបទៅកំពង់ធំលក្ខណៈទុកមកឃ្លាបន្តទៅទៅខេត្តនីរាខេត្តនីរាជាបន្តទៀតលោកលោកស្រីនៅនេះកញ្ញានៅពេលនេះលោកអ្នកកំពុងស្ដាប់កម្មវិធីវិសុនៃសារព័ត៌មានថ្មីថ្មី .com លោកលោកស្រីនៅនេះកញ្ញាតាក់ទងនឹងជំនួយសម្ភារៈដល់កោះជបសហភាពអឺរ៉ុបបានបញ្ជូនសម្ភារៈបច្ចេកទេសទៅកាន់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះជបបណ្ដាបណ្ដាហើយសម្ភារៈបច្ចេកទេសទាំងនេះគឺជាជំនួយដ៏សំខាន់ដល់គូជបក្នុងការរៀបចំការបោះឆ្នោតនេះពេលខាងមុខឲ្យប្រព្រឹត្តទៅដោយប្រសិទ្ធភាពថ្លែងប្រាប់សារព័ត៌មានថ្មីៗនៅរុស្ស៊ីនេះលោកហងពុទ្ធាអ្នកនាំពាក្យរបស់គូជបបានលើកឡើងថាសម្ភារៈបច្ចេកទេសដែលជាជំនួយរបស់សហភាពអឺរ៉ុបត្រូវបានរៀបចំបញ្ជូនមកកម្ពុជាតាមមធ្យោបាយពីរប្រភេទគឺទី1ដឹកតាមយន្តហោះនិងទី2ដឹកតាមកប៉ាល់លោកបញ្ជាក់ថាសម្ភារៈដែលដឹកតាមកប៉ាល់គឺបានទៅដល់ដៃគូជបហើយចំណាយសម្ភារៈដឹកតាមយន្តហោះវិញគូជបនៅមិនទាន់បានទទួលនៅឡើយទេព័ត៌មានជាតិចុងក្រោយតកតូននឹងការពង្រឹងការងារអភិរក្សសត្វព្រៃរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអាលកំពុងពិចារណាដាក់ឈ្មោះតំបន់អភិរក្សសត្វព្រៃនិងព្រៃឈើថ្មីដែលមានឈ្មោះថារបៀងអភិរក្សជីវៈចម្រុះអេសាននៅខេត្តស្ទឹងត្រែងមណ្ឌលគិរីរតនគិរីនិងក្រចេះការដាក់ឈ្មោះនេះគឺដើម្បីពង្រឹងការងារអភិរក្សសត្វព្រៃនិងព្រៃឈើដែលប្រឈមនឹងការបាត់បង់ឡើងវិញកញ្ញាញឹកស្រីលក្ខលំអិតព័ត៌មាននេះលោកសៃសំអាលបានស្នើឲ្យថ្នាក់ដឹកនាំអង្គការមិនមែនរដ្ឋាភិបាលដែលពាក់ព័ន្ធមួយចំនួនរួមមានអង្គការ USAID Windrock និង WWF ពិចារណាកំណត់ឈ្មោះថ្មីសម្រាប់តំបន់អភិរក្សព្រៃឈើក្នុងប្រទេសកម្ពុជាពិសេសគឺខេត្តនៅភាគអេសានប្រទេសដើម្បីពិនិត្យបង្កើនប្រសិទ្ធភាពការអភិរក្សនិងបង្កលក្ខណៈងាយស្រួលដល់ភ្ញៀវទេសចរអន្តរជាតិឲ្យបានស្គាល់ឈ្មោះតំបន់អភិរក្សព្រៃឈើធម្មជាតិរបស់ខ្មែរកាន់តែច្បាស់
ការលើកឡើងរបស់រដ្ឋមន្ត្រីក្រសួងបរិស្ថានរូបនេះធ្វើឡើងក្នុងវិធីប្រកាសដាក់ឲ្យប្រើប្រាស់ឯកសារស្ដីពីគម្រោងសត្វព្រៃនៅដែនជម្រកសត្វព្រៃភ្នំព្រិចនៅថ្ងៃទី21ខែកក្កដានេះក្នុងទីស្ដីការក្រសួងបរិស្ថានលោកសាយសំអាលបានឆ្លៀតលើកឡើងពីគំនិតផ្ទាល់ខ្លួនប្រាប់អ្នកដឹកនាំអង្គការក្រៅរដ្ឋាភិបាលថាក្រសួងនឹងរៀបចំសិក្ខាសាលាពិភាក្សាពីការច្របាច់បញ្ចូលតំបន់អភិរក្សទាំងអស់ដោយរក្សាឈ្មោះដើមនៅដដែលរួមគ្នាតែម្ដងក្នុងគោលបំណងពង្រឹងការងារការពារសត្វព្រៃនិងព្រៃឈើរបស់កម្ពុជាបច្ចុប្បន្នលោកបន្តលើកឡើងពីតំបន់អភិរក្សទាំងចាស់ទាំងថ្មីស្ថិតក្រោមការដឹកនាំរបស់ក្រសួងដែលនឹងកំណត់ក្នុងតំបន់អភិរក្សឈ្មោះថ្មីនោះរួមមានតំបន់អភិរក្សភ្នំព្រិចលំផាត់វរៈជ័យតំបន់សៀមប៉ាងនិងតំបន់ស្រែពកជាដើមលោកបានសួរយោបល់ពីអង្គការពាក់ព័ន្ធពីគំនិតនេះថាខ្ញុំនឹងសុំយោបល់ទាំងអស់គ្នាថាយើងដាក់ឈ្មោះយ៉ាងដូចម្តេចតែមតិខ្ញុំយើងគួរដាក់ឈ្មោះថារបៀងអភិរក្សជីវៈចម្រុះអេសានយើងត្រូវច្របាច់តំបន់ទាំងអស់នោះចូលគ្នាទន្ទឹមគ្នានេះលោកបានជំរុញឲ្យមន្ត្រីក្រមអាវាតពាក់ព័ន្ធទាំងអស់ត្រូវរៀបចំសរសេរឈ្មោះតំបន់អភិរក្សជាភាសាខ្មែរឲ្យបានច្បាស់ដើម្បីកុំឲ្យបរទេសភាន់ច្រឡំតំបន់អភិរក្សកម្ពុជាបន្ថែមលើសពីនេះលោកបានអះអាងថាក្រសួងនឹងធ្វើសេចក្តីព្រៀងអនុក្រឹត្យស្តីពីការសហការគ្រប់គ្រងរួមគ្នារវាងសមត្ថកិច្ចរដ្ឋបាលព្រៃឈើសហគមន៍សិស្សនិស្សិតនិងអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងបង្កើតមូលនិធិបរិស្ថានផងដែរសម្រាប់ការពារបរិស្ថានដើម្បីទុកឲ្យកូនខ្មែរជំនាន់ក្រោយស្គាល់ពីប្រភេទសត្វព្រៃនិងព្រៃឈើខ្មែរពាក់ព័ន្ធនឹងបញ្ហានេះលោកឆិតសំអាតនាយកប្រតិបត្តិអង្គការ WWF ប្រចាំកម្ពុជាបានសាទរនឹងវិធានការរបស់លោកសៃសំអាតព្រោះវាអាចពង្រឹងការអភិរក្សព្រៃឈើនិងសត្វព្រៃដែលជិតបាត់បង់របស់កម្ពុជាឡើងវិញទន្ទឹមគ្នានេះលោកបានជំរុញឲ្យមន្ត្រីក្រសួងនិងភាគីពាក់ព័ន្ធទាំងអស់ត្រូវតែពង្រឹងការគោរពច្បាប់ការពារព្រៃឈើនិងសត្វព្រៃឲ្យបានតឹងរ៉ឹងបើតាមប្រធាននាយកដ្ឋានអភិរក្សតំបន់ការពារធម្មជាតិដីគោកខាងត្បូងបឹងទន្លេសាបលោកគង់កំស្រេងបច្ចុប្បន្នកម្ពុជាមានតំបន់ការពារសត្វព្រៃនិងព្រៃឈើស្ថិតក្រោមក្រសួងបរិស្ថានជាង50តំបន់ចាប់តាំងពីឆ្នាំ1993លើទំហំផ្ទៃដីជាង 60,000 ហិកតាពីនាងខ្ញុំញឹកស្រីលក្ខសារព័ត៌មានថ្មីថ្មី .com ព័ត៌មានអន្តរជាតិជាដំបូងនាយកអំពីការធ្វើរដ្ឋប្រហារនៅទូគីប្រធានាធិបតីទូគីបានប្រកាសដាក់ប្រទេសក្នុងស្ថានភាពអាសន្នរយៈពេល3ខែជាការឆ្លើយតបនឹងការប៉ុនប៉ងធ្វើរដ្ឋប្រហារមិនបានសម្រេចកាលពីថ្ងៃទី15កក្កដាកន្លងទៅជាមួយនឹងការប្រកាសនេះរដ្ឋាភិបាលទូគីនឹងមានអំណាចកាន់តែច្រើនបន្ថែមទៀតដែលអាចកម្រិតសិទ្ធិសេរីភាពប្រជាជននិងអនុវត្តច្បាប់ផ្សេងៗដោយមិនចាំបាច់ឆ្លងសភាគណៈការបោះសម្អាតកំពុងធ្វើបន្តយ៉ាងសស័កសស្រាំលោកតនច័ន្ទរិទ្ធិរាលំអិតព័ត៌មានក្នុងសេចក្តីថ្លែងការណ៍តាមទូរទស្សន៍នៅថ្ងៃទី20ខែកក្កដាលោកប្រធានាធិបតីរ៉េស៊ីប តៃយីប អឺដូហ្គានបានប្រកាសថាទូគីនឹងត្រូវដាក់ក្នុងស្ថានភាពមានអាសន្នរយៈពេល3ខែខណៈដែលការវាយមុខរោគអ្នកពាក់ព័ន្ធនិងការប៉ុនប៉ងធ្វើរដ្ឋប្រហារត្រូវបានពង្រីកគ្រប់ទីកន្លែងនិងគ្រប់ស្ថាប័នទាំងអស់ការសម្រេចចិត្តនេះធ្វើឡើងបន្ទាប់ពីលោកអឺដូហ្គានបានជួបប្រជុំជាមួយសមាជិកក្រុមប្រឹក្សាសន្តិសុខជាតិរួចមកថ្លែងពីវិមានប្រធានាធិបតីក្នុងរដ្ឋធានីអង្ការ៉ាប្រធានាធិបតីអឺដូហ្គាននិយាយថាការដាក់ប្រទេសក្នុងស្ថានភាពអាសន្នគឺជារឿងចាំបាច់ដើម្បីបោះសម្អាតឲ្យឆាប់រហ័សនៅសមត្ថភាពអង្ការភេរវកម្មដែលនៅពីក្រោយការប៉ុនប៉ងធ្វើរដ្ឋប្រហារលោកបន្ថែមថារដ្ឋាភិបាលរបស់លោកនឹងមានសិទ្ធិចាត់វិធានការចាំបាច់ប្រឆាំងនឹងអ្នកគាំទ្ររដ្ឋប្រហារដោយមានចែងនៅក្នុងរដ្ឋធម្មនុញ្ញលើពីនេះប្រធានាធិបតីទូគីរូបនេះបញ្ជាក់ដែរថាបញ្ញត្តិថ្មីនេះមានគោលបំណងតែមួយគត់គ
គឺទប់ទល់នឹងការគំរាមកំហែងពីភេរវជនចំពោះទួគីបញ្ញត្តិថ្មីនឹងអនុញ្ញាតឲ្យរដ្ឋាភិបាលរដ្ឋបិទសិទ្ធិសេរីភាពប្រជាជនប្រសិនបើយល់ឃើញថាជាការចាំបាច់ហើយប្រធានាធិបតីនិងគណៈរដ្ឋមន្ត្រីក៏មានសិទ្ធិអនុម័តច្បាប់ដោយមិនចាំបាច់មានការយល់ព្រមពីសភាផងដែរបើតាមទីភ្នាក់ងារព័ត៌មាន Reuters លោកអឺដូហ្គានក៏ប្រកាសដែរថាយោធានឹងត្រូវបោះសម្អាតទៀតផងយ៉ាងណាក្តីមិនត្រឹមតែមន្ត្រីយោធាទេមន្ត្រីស៊ីវិលគ្រូបង្រៀនសាកលវិទ្យាល័យក៏ស្ថិតក្រោមការចាប់ខ្លួននិងសួរចម្លើយដែរនៅថ្ងៃទី20ខែកក្កដាដដែលនោះអ្នកស្រាវជ្រាវជាតិទូគីទាំងអស់ត្រូវហាមឃាត់ចាកចេញពីប្រទេសដោយមន្ត្រីទូគីអះអាងថាជាវិធានការបន្តអាសន្នដើម្បីទប់ស្កាត់អ្នកពាក់ព័ន្ធនឹងរដ្ឋប្រហាររត់ចេញក្រៅប្រទេសនៅមុនការដាក់ប្រទេសក្នុងសន្តិភាពអាសន្នបន្តិចប្រធានាធិបតីអឺរ៉ូហ្គាននិយាយដែរថាការបោះសម្អាតមិនទាន់បញ្ចប់ទេហើយលោកជឿថាមានបរទេសនៅពីក្រោយការប៉ុនប៉ងធ្វើរដ្ឋប្រហារទម្លាក់លោកមួយវិញទៀតលោកក៏បានទាត់ចោលការលើកឡើងថាលោកខ្លាចជាជនផ្ដាច់ការហើយប្រជាធិបតេយ្យទួគីស្ថិតក្រោមការគំរាមលោកឆ្លើយវិញថាទួគីនឹងនៅតែអនុវត្តរបបសភានិយមហើយទួគីនឹងមិនឃ្លាតឆ្ងាយពីផ្លូវនេះទេពីខ្ញុំតនចន្ទធីរាសារព័ត៌មានថ្មីថ្មី .com យើងបញ្ចប់ព័ត៌មានអន្តរជាតិនៅថ្ងៃនេះតេតិននឹងបញ្ហាព្រំដែនរវាងឥណ្ឌានិងចិនគណៈភាពតានតឹងនៅតាមព្រំដែនជាមួយមហាយុចិនបានកើនឡើងឥណ្ឌាបានចាប់ផ្ដើមពង្រឹងវត្តមានយោធារបស់ខ្លួននៅតាមតំបន់ជាច្រើនដោយបានពង្រាយរថក្រោះជាច្រើនគ្រឿងនៅតំបន់ព្រំដែនភាគខាងកើតយោធាឥណ្ឌាបានបញ្ជូនរថក្រោះប្រភេទ T-72 ទៅកាន់តំបន់ភ្នំឡាដាក់ដែលនៅក្បែរតំបន់ស្វាយ័តទីបេលំដាប់ព័ត៌មានដោយលោកជឿសំណាងតំបន់ភ្នំឡាដាក់ដែលស្ថិតនៅភាគខាងជើងប្រទេសមានទីតាំងនៅចន្លោះតំបន់ចំនួនកាស៊ីនិងតំបន់ស្វាយ័តទីបេរបស់ចិនដោយមើលឃើញពីការគម្រាមកំហែងផ្នែកសន្តិសុខនិងដើម្បីការពារខ្លួនពីការវាយប្រហារណាមួយរបស់ចិនឥណ្ឌាបានពង្រាយកម្លាំងយោធារបស់ខ្លួនតាមរយៈការបញ្ជូនរថក្រោះ T-72 របស់សូវៀតជិត100គ្រឿងទៅកាន់តំបន់នោះទាក់ទងនឹងការពង្រាយរថក្រោះច្រើនបែបនេះមន្ត្រីយោធាឥណ្ឌាម្នាក់បានប្រាប់សារព័ត៌មាន NDTV ថាជ្រលងដែលស្ថិតនៅចន្លោះជួរភ្នំក្នុងតំបន់ដាឡាក់មានលក្ខណៈអំណោយផលដល់ការចល័តរថក្រោះការបញ្ជូនរថក្រោះទៅកាន់តំបន់ខាងលើធ្វើឡើងបន្ទាប់ពីរថក្រោះទាំងនោះទទួលបានការកែលម្អសម្រាប់ស្ថានភាពតំបន់ភ្នំលោកវិរៈសេនីយ៍វីចៃដាឡាលបានប្រាប់សារព័ត៌មាន The Hindu ដែរថាយើងបានទិញសម្ភារៈពិសេសបន្ថែមនិងប្រេងសម្រាប់រថក្រោះចល័តនៅទីខ្ពស់ក៏ដូចជាប្រេងសម្រាប់រថក្រោះប្រើប្រាស់នាពេលរដូវត្រជាក់ដែលអាចការពារពីការកកបាននេះក៏ដោយសារតែតំបន់ភាគកាំងកាត់ដាឡាក់នេះមានកម្ពស់រហូតដល់ទៅ 14,000 ហ្វីតធៀបនឹងនីវ៉ូសមុទ្រដែលវាត្រូវឲ្យឥណ្ឌាត្រូវត្រៀមខ្លួនទុកជាមុននេះគឺជាលើកទី3ហើយដែលឥណ្ឌាបញ្ជូនយុទ្ធក្រោះមួយអង្គភាពវិរៈសេនាធំទៅកាន់តំបន់ព្រំដែនដាឡាក់ជាមួយនឹងអង្គភាពចំនួន2ដែលត្រូវបានពង្រីកនៅក្នុងឆ្នាំ2014និងឆ្នាំ2015កងឯកភាពទាំង3នេះនឹងផ្ដុំគ្នាជាកងពលតូចមួយសម្រាប់ទប់ទល់នឹងចិននៅតំបន់ខាងកើតនេះដែលសីតុណ្ហភាពនេះធ្លាក់ចុះដល់ក្រោមដក40អង្សាតាមពិតទៅរថក្រោះប្រភេទ T-72 ធ្លាប់ប្រឡូកក្នុងសង្គ្រាមរវាងឥណ្ឌានិងចិនកាលពីឆ្នាំ1962ដោយពេលនោះរថក្រោះនេះត្រូវបានបញ្ជូនតាមរយៈយន្តហោះយ៉ាងណាមិញរថក្រោះដែលផលិតនៅអតីតសហភាពសូវៀតនេះមិនអាចស៊ូទ្រាំនឹងអាកាសធាតុត្រជាក់បានទេដោយសារហេតុនេះឥណ្ឌាបានចាញ់សង្គ្រាមជាមួយនឹងចិនយ៉ាងធ្ងន់ធ្ងរជាងនេះទៅទៀតនៅពេលបច្ចុប្បន្ននេះចិនបានចាប់ផ្ដើមពង្រីកយោធារបស់ខ្លួនដោយបានកសាងហេដ្ឋារចនាសម្ព័ន្ធនិងបង្កើនវត្តមានយោធានៅតាមតំបន់ព្រំដែនជាមួយឥណ្ឌាក្រៅពីនេះឥណ្ឌានិងចិនក៏មានការខ្វែងគំនិតគ្នានៅសមុទ្រចិនខាងត្បូងផងដែរកាលពីពេលថ្មីៗនេះឥណ្ឌាបានបញ្ជូននាវា3គ្រឿងទៅកាន់សមុទ្រចិនខាងត្បូងដែលចិនអះអាងថាជារបស់ខ្លួន
ពីខ្ញុំជាវសំណាងសារព័ត៌មានថ្មីថ្មី .com លោកលោកស្រីអ្នកនាងកញ្ញានៅពេលនេះលោកអ្នកកំពុងស្ដាប់កម្មវិធីវិទ្យុនៃសារព័ត៌មានថ្មីថ្មី .com បតសំភារតំបន់ដែនជំរកសត្វព្រៃភ្នំព្រែកខេត្តមណ្ឌលគិរីជាទីជំរកសត្វព្រៃជាច្រើនប្រភេទរួមទាំងសត្វរងគ្រោះជិតផុតពូជចំនួន18ប្រភេទសត្វព្រៃដែលកំពុងរស់នៅក្នុងព្រៃភ្នំមួយនេះកំពុងទទួលរងនៅការគំរាមកំហែងពីការបាត់បង់ជីវិតនិងជំរកដោយសារការបរបាញ់ធ្វើអាជីវកម្មនិងការបំផ្លិចបំផ្លាញព្រៃឈើខុសច្បាប់វាមិនត្រឹមតែជាជំរកសត្វព្រៃតែប៉ុណ្ណោះទេវាថែមទាំងជាផ្នែកមួយនៃសេដ្ឋកិច្ចសង្គមនិងវប្បធម៌ផងដែរព្រោះប្រជាសហគមន៍កំពុងអាស្រ័យផលលើធនធានធម្មជាតិនៅក្នុងតំបន់នេះតើអ្នកណាខ្លះចូលរួមសម្លាប់សត្វព្រៃកម្ពុជាហើយដើម្បីពួកគេសម្លាប់សត្វព្រៃនេះតើសត្វដែលត្រូវសម្លាប់នោះជាប្រភេទសត្វអ្វីខ្លះហើយអាជ្ញាធរគួរមានវិធានការអ្វីខ្លះដើម្បីការពារសត្វព្រៃចុងក្រោយរបស់កម្ពុជានេះជាបន្តសូមស្ដាប់បទសម្ភាសន៍រវាងលោករឿនភិរុននិងលោកឈិតសំអាតនាយកអង្គការការពារសត្វព្រៃ WWF ប្រចាំកម្ពុជាដូចតទៅជំរាបសួរលោកឈិតសំអាតបាទជំរាបសួរបាទលោកឈិតសំអាតនាយកប្រតិបត្តិអង្គការ WWF នៅថ្ងៃនេះលោកបានមកសម្ពោធសិភៅដែនជំរកសត្វព្រៃភ្នំព្រិចនៅក្នុងក្រសួងបរិស្ថានដោយសារអង្គការ WWF នឹងធ្វើការតាក់ទងនឹងការអភិរក្សសត្វព្រៃក្នុងប្រទេសកម្ពុជាដូច្នេះខ្ញុំចង់ដឹងថាតើការអភិរក្សសត្វព្រៃនៅក្នុងប្រទេសកម្ពុជានឹងមានបញ្ហាប្រឈមអ្វីខ្លះហើយការអភិរក្សសត្វព្រៃនៅក្នុងប្រទេសកម្ពុជានឹងឈានទៅដល់ដំណាក់កាលមួយដែលបាត់បង់ឬក៏យ៉ាងណាដែរបាទបាទអញ្ចឹងថ្ងៃនេះគឺយើងបានសហការជាមួយក្រសួងបរិស្ថានហើយនិងម្ចាស់ជំនួយដូចជា USAID យើងបានធ្វើការផ្សព្វផ្សាយដាក់ប្រើប្រាស់ជាផ្លូវការនៅសភៅកម្រងសត្វព្រៃដែលមានវត្តមាននៅក្នុងដែនជំរកសត្វព្រៃព្រំប្រិញបាទអញ្ចឹងក្នុងការងារអភិរក្សសត្វព្រៃនេះយើងឃើញមានបញ្ហាចម្បងមួយចំនួនដែលគម្រាមកំហែងទៅដល់ការអភិរក្សសត្វព្រៃនេះទីមួយគឺការបបាញ់សត្វព្រៃការដាក់អន្ទាក់ហើយនិងការកាប់ព្រៃឈើនឹងការទន្ទ្រានយកដីជាពិសេសនៅក្នុងតំបន់អភិរក្សតំបន់ដែលសត្វព្រៃទាំងអស់នោះរស់នៅអញ្ចឹងនេះគឺជាសម្ពាធយ៉ាងខ្លាំងដែលយើងត្រូវធ្វើការដោះស្រាយដើម្បីធានាឲ្យមានការអភិរក្សរបស់យើងប្រកបដោយគេហៅថាចេរភាពទៅអនាគតទៀតហើយយើងឃើញដែរអ្វីដែលយើងបារម្ភគឺយើងឃើញថាប្រជាជនយើងភាគច្រើនដែលនៅតែចូលចិត្តញ៉ាំសាច់ព្រៃអញ្ចឹងគឺជាដំណាក់កាលមួយដែលយើងគួរគិតពិចារណាហើយថាយើងឈប់ញ៉ាំទៅណាបើមិនជាគ្មានអ្នកញ៉ាំក៏គ្មានអ្នកនៅតែបន្តសម្លាប់បន្តដាក់អន្ទាក់បន្តបរបាញ់វាដែរអញ្ចឹងគឺថាសូមអភិវនីដល់សាធារណជនដែរសូមមេត្តាឈប់ញ៉ាំសត្វព្រៃហ្នឹងទៅយើងមានសាច់ច្រើនណាស់ដែលត្រូវញ៉ាំវាលើសពីគ្រប់គ្រាន់ទេបាទសាច់គោសាច់ក្របីសាច់មាន់សាច់ទាសាច់ត្រីជាដើមហ្នឹងបាទអញ្ចឹងគឺនេះគឺជាឧបសគ្គដែលយើងជួបប្រទះកន្លងមកតើតំបន់អភិរក្សដែលអង្គការ WWF អភិរក្សទៅមានឃើញថាបាត់បង់ហើយនឹងឈានផុតពូជនៅតំបន់ណាខ្លះដែរបាទយើងអភិរក្សអង្គការ WWF យើងធ្វើនៅតំបន់ព្រៃអភិរក្ស2នៅក្នុងតំបន់ទេសភាពកំពង់រាបភាគខាងកើតទី1គឺតំបន់ជម្រកសត្វព្រៃភ្នំព្រិចហើយទី2គឺតំបន់ការជម្រកសត្វព្រៃស្រែពកអញ្ចឹងក្នុងតំបន់នោះគឺថាមានទីដីធំធេងហើយជាតំបន់ដែលមានសារៈសំខាន់របស់ធនធានធម្មជាតិរបស់យើងដែលទទួលស្គាល់ដោយពិភពលោកអញ្ចឹងទេគឺតំបន់នោះគឺថានៅមានសត្វច្រើន
ដែលយើងកំពុងតែធ្វើការបច្ចុប្បន្ននេះដោយសហការជាមួយនឹងសួងបតិឋានក៏ដូចជារដ្ឋបាលព្រៃឈើក្នុងការពង្រឹងនៅការអនុវត្តច្បាប់តាមរយៈអនុរិយរបស់យើងគឺចោះល្បាតចោះចាប់នៅទង្វើខុសច្បាប់មួយចំនួនហ្នឹងអញ្ចឹងគឺយើងនឹងបន្តធ្វើទៅទៀតតាមការសង្កេតរបស់ WWF ដល់សត្វប្រភេទណាខ្លះនឹងឈានដល់ការបាត់បង់ហើយនៅសល់ប្រភេទណាខ្លះដែលបានសត្វនៅតំបន់អភិរក្សទាំងនោះយើងឃើញមានសត្វច្រើនប្រភេទបាទយើងឃើញសត្វដូចជាសត្វខ្លាធំខ្លាធំគឺយើងមិនមានឃើញវត្តមានវាទៀតទេចាប់ឆ្នាំពីឆ្នាំ2007មកហើយឥឡូវនេះយើងឃើញចំនួនសត្វខៅខ្លារខិនក៏តាមការសិក្សាថ្មីថ្មីនេះយើងឃើញថាមានការធ្លាក់ចុះដែរចំនួនវត្តមានរបស់ខ្លារខិនអញ្ចឹងនេះជាការព្រួយបារម្ភរបស់យើងហើយទន្ទឹមនឹងក៏យើងឃើញដូចជាសត្វខ្ទីងជាដើមក៏វត្តមានរបស់វាធ្លាក់ចុះដែរអញ្ចឹងយើងការមានការព្រួយបារម្ភច្រើនណាស់ចំពោះអាសត្វដែលមួយចំនួននៅខ្ញុំបានពាក្យសារខាងលើនឹងហើយតម្រៃព្រៃក៏ច្រើនដែរប៉ុន្តែយើងមិនទាន់សន្និដ្ឋានថាវាធ្លាក់ចុះឬក៏វាកើនឡើងទេដោយសារតែការសិក្សា survey របស់យើងមិនទាន់ចេញជាលទ្ធផលនៅឡើយប៉ុន្តែប្រមាណក្បាលក៏មិនទាន់ច្បាស់យើងមិនទាន់ច្បាស់ទេប៉ុន្តែយើងឃើញរូបភាពដែលយើងចាប់បាននៅក្នុងកាមេរ៉ាស្វ័យប្រវត្តិនេះយើងឃើញមានកូនរបស់វាបណ្ដាកូនរបស់វាអញ្ចឹងយើងសង្កេតថាវាអាចក៏កើតកូនបានអញ្ចឹងគឺយើងយល់ថាវាមិនទាន់ជាបញ្ហានៅឡើយទេព្រោះវាអាចបង្កើតbreeding វាបានបាទនៅក្នុងកិច្ចពិភាក្សាជាមួយលោកសាយសំអាលរដ្ឋមន្ត្រីសាយសំអាលអំបញ្ញមិញនេះលោកបានលើកឡើងពីការអភិរក្សសត្វថ្មខ្ញុំចាប់អារម្មណ៍មួយដែរដោយសារអង្គការ WWF ហ្នឹងបានសម្លាប់សត្វគោដែលជាចំណីសត្វថ្មវិញខ្ញុំចង់ដឹងថាតើអង្គការ WWF ខ្ញុំហេតុអ្វីបានមានវិធានការអភិរក្សសត្វថ្មហ្នឹងបាទពីព្រោះយើងឃើញថាប្រព័ន្ធជីវៈចម្រុះនៅក្នុងព្រៃហ្នឹងគឺថាវាមានគេហៅទំនាក់ទំនងគ្នាពីមួយទៅមួយណែសត្វមួយវាអាចរស់ពឹងអាស្រ័យទៅលើសត្វមួយទៀតអញ្ចឹងជីវៈចម្រុះដើមឈើមួយវាពឹងទៅលើដើមឈើមួយទៀតអញ្ចឹងគឺថាវាមានចង្វាក់វាជាចង្វាក់នៅក្នុងជីវៈចម្រុះនៅក្នុងធម្មជាតិរបស់វានឹងដែលយើងមើលទៅយើងឃើញថាវាមានទំនាក់ទំនងគ្នាដូចខ្ញុំបានលើកឡើងអញ្ចឹងពីសត្វថ្មគឺមានតួនាទីសំខាន់ក្នុងការសម្អាតបរិស្ថានអញ្ចឹងគឺជាធម្មជាតិរបស់វាគឺសត្វខ្លាវាស៊ីអាសត្វដែលស៊ីសាច់ហ្នឹងវាស៊ីសាច់ឆ្លុំវាស៊ីសាច់សោស៊ីសាច់ក្តាមអីវាដកហូតតាមនិរន្តរនៃនិរន្តរភាពរបស់វាអញ្ចឹងគឺវាមិនអាចអស់សត្វទេបើន័យថាវាចេះណាសត្វខ្លាវាស៊ីសត្វណាម្ដងមួយសត្វនេះម្ដងមួយអញ្ចឹងទៅប៉ុន្តែវាស៊ីអត់អស់ទេវាຕົកនៅសល់សាច់មួយចំនួនដែលស្អុយដែលរលួយហ្នឹងគឺដែលជាចំណីរបស់សត្វថ្មអញ្ចឹងវាស៊ីតងនៃសត្វថ្មស៊ីអាហ្នឹងដើម្បីសម្អាតបរិស្ថាននៅក្នុងព្រៃហ្នឹងឲ្យមានអញ្ចឹងអញ្ចឹងគឺកន្លងមកយើងឃើញថាដោយសារតែចំនួនសត្វដែលស៊ីសាច់នឹងវាមានការធ្លាក់ចុះដូចជាខ្លាដូចជាខ្លារខិននេះជាដើមនឹងធ្វើឲ្យมันមានចំណីអាហារសម្រាប់សត្វថ្មទេអញ្ចឹងហើយបានយើងសម្រេចថាយើងគួរតែផ្ដល់ចំណីឲ្យវាតាមរយៈការកាប់គោដើម្បីជាអាហារដ្ឋានថាអាហារដ្ឋានថ្មនេះអញ្ចឹងគឺថានៅក្នុងធនធានធម្មជាតិបើវាបាត់មួយវាអាចប៉ះពាល់ទៅមួយទៀតអញ្ចឹងយើងត្រូវដឹងថាជីវៈចម្រុះហើយនឹងសត្វព្រៃដែលនៅក្នុងធម្មជាតិវារស់នៅដោយពឹងពាក់គ្នាពីមួយទៅមួយអញ្ចឹងបើសិនមានបាត់អីមួយវាអាចបាត់ទៅមួយទៀតអញ្ចឹងគឺថាមានសារៈសំខាន់ណាស់តើ WWF សង្កេតឃើញថាស្មាតនៅតំបន់ភ្នំព្រិចអភិរក្សភ្នំព្រិចហ្នឹងមានចំនួនប្រមាណក្បាលហើយការកាប់សត្វគោដើម្បីជាអាហារដ្ឋានរបស់សត្វថ្មនោះចំនួនប្រមាណដែររយៈពេលកាប់នោះបាទយើងមិនមានចំនួនច្បាស់លាស់ទេបើយើងឲ្យវាជារៀងរាល់ខែប្រមាណខែមួយខែប្រមាណក្បាលដែរបាទមួយខែគឺមួយក្បាលហើយនៅតំបន់នឹងយើងឲ្យតាមអង្គការសហការផ្សេងផ្សេងអង្គការអន្តរជាតិផ្សេងផ្សេងគឺនៅតំបន់ដូចករីយើងក្បាលអញ្ចឹងទៅនៅតំបន់ខាងទលីមេគង្គនេះយើងមួយក្បាលទៀតអញ្ចឹងទៅគឺថាយើងដើម្បីព្រោះយើងវាហើរឆ្លងដែនពីមួយទៅមួយអញ្ចឹងយើងក៏អាចកំណត់ចំនួនជាក់លាក់បានដែរតើលោកមានការសោះស្ដាយទេបានពេលឃើញសត្វព្រៃបាត់បង់
បាទមិនមែនតែសោកស្ដាយក្តុកក្ដួលនៅពេលដែលឃើញថាសត្វព្រៃមួយមួយបាត់បង់ហើយសម្លាប់វាហើយយើងបានឃើញឥឡូវ Facebook ហើយដូចជាសត្វខ្ទីងអញ្ចឹងគឺថាជាប់អន្ទាក់ទាំងម្ដាយទាំងកូនមកគឺថាយើងពុះមកអណោះធំហ៎អាកូនវា200គីឡូអាម្ដាយវា500គីឡូជាងដែលជាប់អន្ទាក់នេះហើយបាញ់សត្វខ្ទីងណាសត្វដែលធំជាងគេណាទូចទូចយើងអត់ឃើញទេព្រោះដាក់លម្អដាក់អីចូលឆ្នាំងទៅបាត់អាសត្វខ្ទីងនេះវាបាក់អញ្ចឹងគឺមានការសោកស្ដាយណាស់អញ្ចឹងសូមពៀវនីម្ដងទៀតគឺថាចូលរួមទាំងអស់គ្នាដើម្បីការពារបើដឹងព័ត៌មានថាកន្លែងណាជាអ្នកបោកបាញ់សត្វហើយយើងមានលេខទូរស័ព្ទមកអញ្ចឹងទៅបាទដឹងថាជននឹងសង្ស័យហើយគឺយើងនឹងប្តឹងចាប់បើគាត់ទៅតាមច្បាប់យើងឃើញផ្សារមួយចំនួននៅលក់សត្វព្រៃនៅឡើយចូលហាងមួយចំនួនលក់សត្វព្រៃហើយនៅដូចគារីយើងបានបង្កើតនៅក្រុមចល័តមួយគឺថាយើងចាប់ដើមដើរចាប់ហើយនឹងអប់រំនៅតាម restaurant ដែលមាននៅក្នុងខេត្តហ្នឹងហើយបើយើងអភិរក្សមិនបានបើសិនជាសាច់ព្រៃគាត់លក់ពេញហាងទៅអស់អញ្ចឹងហើយយើងពីពេញទៅម្នាក់ម្នាក់រត់ទៅសัตว์ព្រៃអាហ្នឹងគឺថាมันអាចអត់រែកបានហើយវានឹងអស់ហើយស្រុកខ្មែរយើងបើមិនយើងនៅបន្តអញ្ចឹងទៀតបាទអរគុណច្រើនលោកសម្បត្តិអរគុណទស្សនៈអន្តរជាតិរយៈពេលជាង1ឆ្នាំមកហើយដែលរឿងអាស្រូវពុករលួយនៃមូលនិធិ 1MDB និងលោកនាយករដ្ឋមន្ត្រីម៉ាឡេស៊ីណាជីប្រាសាក់នៅតែមិនទាន់បញ្ចប់នៅឡើយនោះទេហើយនោះក៏ព្រោះតែសំណុំរឿងពុករលួយនេះបានចាក់ឫសយ៉ាងជ្រៅដែលវាមិនត្រឹមតែផ្ទុះឡើងនៅក្នុងប្រទេសនោះទេតែក៏មានជាប់ពាក់ព័ន្ធនឹងការផ្ទេរចរន្តប្រាក់ពុករលួយដើម្បីវិនិយោគក្នុងគោលដៅបម្រើផលប្រយោជន៍បុគ្គលដែលជាមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនៅបរទេសទៀតផងចុងក្រោយនេះអាមេរិកមិនត្រឹមតែរិះគន់បញ្ហាពុករលួយនេះទេតែថែមទាំងកំពុងចាត់វិធានការច្បាប់ដើម្បីសម្រុបអូសប្រាក់មួយចំនួនដែលជាការវិនិយោគលុយកខ្វក់របស់មន្ត្រីជាន់ខ្ពស់ម៉ាឡេស៊ីនៅក្នុងទឹកដីអាមេរិកថែមទៀតផងសូមស្ដាប់ការបកស្រាយរបស់លោកទេពអ៊ីវីសាលអគ្គរដ្ឋអញ្ញាអាមេរិកលោកស្រី Laura Talinch នៅថ្ងៃម្សិលមិញបានប្រកាសជាផ្លូវការថាអាមេរិកបានដាក់បណ្ដឹងស៊ីវិលមួយដើម្បីសម្រុបអូសទ្រព្យសម្បត្តិដែលមានតម្លៃជាង $1,000,000សហរដ្ឋអាមេរិកតែពាក់ព័ន្ធជាមួយនឹងការលាងប្រាក់ខុសច្បាប់របស់មន្ត្រីជាន់ខ្ពស់ម៉ាឡេស៊ីដែលចេញពីមូលនិធិ 1MDB របស់ម៉ាឡេស៊ីបណ្ដឹងនេះធ្វើឡើងបន្ទាប់ពីគេរកឃើញថាមានការផ្ទេរចរន្តប្រាក់ពីមូលនិធិមួយនេះដើម្បីវិនិយោគក្នុងទឹកដីអាមេរិកក្នុងរូបភាពនៃការលាងប្រាក់ខុសច្បាប់របស់មន្ត្រីពុករលួយម៉ាឡេស៊ីមួយចំនួនដើម្បីបម្រើផលប្រយោជន៍ផ្ទាល់ខ្លួនប៉ុណ្ណោះតាមពិតទៅមូលនិធិ 1MDB គឺជាមូលនិធិមួយត្រូវបានបង្កើតឡើងដោយរដ្ឋាភិបាលម៉ាឡេស៊ីដើម្បីលើកកម្ពស់ការអភិវឌ្ឍសេដ្ឋកិច្ចម៉ាឡេស៊ីតាមរយៈការវិនិយោគបរទេសដែលផ្ទាល់និងដៃគូវិនិយោគសកលមូលនិធិនេះក៏មានទិសដៅដើម្បីប្រើប្រាស់បង្កើនសុខុមាលភាពឲ្យកាន់តែល្អប្រសើរសម្រាប់ប្រជាជនម៉ាឡេស៊ីផងដែរជាងណាក៏ដោយមូលនិធិនេះត្រូវបានរកឃើញថាមិនត្រូវបានប្រើប្រាស់ចំទិសដៅនោះទេពោលគឺមានមន្ត្រីជាន់ខ្ពស់នៃស្ថាប័នមូលនិធិនោះមួយចំនួនតែម្ដងដោយពួកគេបានប្រើប្រាស់ដើម្បីយកទៅវិនិយោគក្នុងផលប្រយោជន៍ផ្ទាល់ខ្លួនរឿងអាស្រូវនេះត្រូវបានផ្ទុះឡើងតាំងពីខែកក្កដាឆ្នាំ2015មកម្ល៉េះពេលនោះសារព័ត៌មាន Wall Street Journal និងសារវ៉ាបានផ្សាយរបាយការណ៍មួយស្ដីពីចរន្តនៃការផ្ទេរទឹកប្រាក់ធនាគារនៃមូលនិធិ 1MDB ទៅកាន់គណនីរបស់លោកនាយករដ្ឋមន្ត្រីណាជីប្រាសាក់ប្រមាណ700លានដុល្លារសហរដ្ឋអាមេរិកតែត្រូវបានរដ្ឋាភិបាលលោកណាជីបដិសេធថាមិនពាក់ព័ន្ធជាបន្តបន្ទាប់ហើយហាក់ដូចជាស្ងប់ស្ងាត់បន្តិចទៅហើយក្នុងរយៈពេលចុងក្រោយនេះដែលឡាយសំណុំរឿងនេះត្រូវបានផ្ទុះឡើងជាថ្មីដែលមិនមែនជាការចោទប្រកាន់រវាងសមាជិកប្រឆាំងទៅលើលោកនាយករដ្ឋមន្ត្រីអាជីវរស័កឡើយតែជាការចោទប្រកាន់របស់រដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននិងមន្ត្រីជាន់ខ្ពស់នៃមូលនិធិ 1MDB លើការលាងប្រាក់កខ្វក់មួយនេះ
តាមបណ្ដឹងរបស់អាមេរិកដែលបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ក្រសួងយុតិធម៌អាមេរិកបានបង្ហាញឲ្យឃើញថាចាប់ពីឆ្នាំ2009ដល់ឆ្នាំ2015មានចរន្តប្រាក់ជាង 3.5 លានដុល្លារសហរដ្ឋអាមេរិកដែលជាមូលនិធិរបស់ OneMDB ជាប់សង្ស័យថាត្រូវបានប្រើប្រាស់ដោយខុសច្បាប់ដោយមន្ត្រីជាន់ខ្ពស់នៃស្ថាប័ននេះបណ្ដឹងនោះក៏បានបញ្ជាក់ផងដែរថាមន្ត្រី MDB បានប្រើប្រាស់ប្រាក់ទាំងនោះដោយផ្ទេរទៅក្នុងធនាគារដែលមានទីតាំងនៅក្នុងប្រទេសសិង្ហបុរី Swiss Luxembourg និងអាមេរិកដើម្បីវិនិយោគលើផលិតកម្មភាពយន្ត The Wall of Wall Street អចលនៈទ្រព្យនៅ New York និង Los Angeles ក្រុមហ៊ុនគំនូនិងការវិនិយោគលើផលិតផលតន្ត្រីជាដើមអ្វីគួរគាត់សម្គាល់នោះគេបានរកឃើញថាផលចំណេញដែលទទួលបានពីការវិនិយោគនោះមិនត្រូវបានយកទៅបម្រើផលប្រយោជន៍ប្រជាជនម៉ាឡេស៊ីឡើយតែវាត្រូវបានប្រើប្រាស់ដើម្បីបង្កើនផលប្រយោជន៍របស់មន្ត្រីទាំងនោះរួមជាមួយនឹងបាក់ពួករបស់ពួកគេដែលរួមបញ្ចូលទាំងក្រុមគ្រួសាររបស់គេទៀតផងតាមការអាងរបស់អគ្គរដ្ឋអាជ្ញាអាមេរិកលោក Decker លុយដែលបានលួចដើម្បីប្រើប្រាស់លើការវិនិយោគលើក្រុមតន្ត្រីគំនូឬអចលនទ្រព្យគឺជាកម្មវត្ថុសម្រាប់រឹបអូសក្រុមច្បាប់អាមេរិកតាមសេចក្តីថ្លែងការណ៍របស់ក្រសួងយុតិធម៌អាមេរិកអាមេរិកបានប្តឹងរឹបអូសទ្រព្យសម្បត្តិដែលមានតម្លៃជាង 1,000 លានដុល្លារដែលត្រូវបានលាងតាមរយៈស្ថាប័នហិរញ្ញវត្ថុអាមេរិកជាមួយគ្នានេះអគ្គរដ្ឋអាជ្ញាអាមេរិកលោកស្រី Loretta Lynch ក៏បានអះអាងថាក្រសួងយុតិធម៌អាមេរិកនឹងមិនអនុញ្ញាតឲ្យប្រព័ន្ធហិរញ្ញវត្ថុអាមេរិកត្រូវបានប្រើប្រាស់ដើម្បីជាឈ្នន់សម្រាប់ការប្រព្រឹត្តអំពើពុករលួយឡើយហើយក្រសួងក៏បានបញ្ញាថានឹងចាត់វិធានការដើម្បីជាការផ្ញើសារដោយមិនឲ្យមាននរណាប្រើប្រាស់អាមេរិកក្លាយជាកន្លែងសម្រាប់ប្រព្រឹត្តអំពើពុករលួយជាវេទិកាសម្រាប់លាងប្រាក់កខ្វក់ឬជាកន្លែងលាក់និងវិនិយោគប្រាក់ដែលបានពីការលួចឡើយបន្ថែមពីនេះទៅទៀតអនុប្រធានភ្នាក់ងារ FBI លោក MC Cave ដែលជាអ្នករួមសហការក្នុងវិធានការផ្នែកច្បាប់នេះក៏បានថ្លែងថាអាមេរិកមិនមែនជាឋានសួគ៌សុវត្ថិភាពមួយសម្រាប់លាក់ប្រាក់ដែលលួចដោយមន្ត្រីពុករលួយបរទេសឡើយលោកបញ្ជាក់ផងដែរថា FBI បដិញ្ញាដើម្បីសហការជាមួយនឹងដៃគូទាំងក្នុងនិងក្រៅប្រទេសដើម្បីកំណត់អត្តសញ្ញាណនិងយកប្រាក់ដែលបានលួចនោះត្រឡប់ទៅឲ្យម្ចាស់ដើមស្របច្បាប់វិញផងដែរពីខ្ញុំទីបអ៊ីវិសាលសារព័ត៌មានថ្មីថ្មី .com លោកលោកស្រីអ្នកនាងកញ្ញាកម្មវិធី Visual Online នៃសារព័ត៌មាន electronic ថ្មីថ្មី .com នៅពេលនេះបានមកដល់ទីបញ្ចប់ហើយខ្ញុំបាទអ្នករៀបចំកម្មវិធីសូមអរគុណលោកអ្នកដែលបានចំណាយពេលតាមដានស្ដាប់កម្មវិធី Visual របស់យើងខ្ញុំនៅពេលនេះខ្ញុំបាទមកពីទូសូមអរគុណសូមជម្រាបលា